ប្រទេសឡាតវីបញ្ជូនរថយន្តដែលរឹបអូសពីអ្នកបើកបរក្នុងស្ថានភាពស្រវឹងទៅឲ្យអ៊ុយក្រែនអ្នកបើកបរពេលស្រវឹងនៅក្នុងប្រទេសឡាតវីកំពុងចូលរួមចំណែកក្នុងការប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់អ៊ុយក្រែនដោយរុស្ស៊ីគណៈរដ្ឋាភិបាលប្រទេសនេះបានបញ្ជូនរថយន្តរឹបអូសពីអ្នកបើកបរក្នុងស្ថានភាពស្រវឹងទៅឲ្យរដ្ឋធានីគៀវនៅក្នុងចំណតរថយន្តនៅខាងក្រៅរដ្ឋធានីវីហ្គារថយន្តដែលត្រូវបានរឹបអូសពីអ្នកបើកបរក្នុងស្ថានភាពស្រវឹងចំនួន100គ្រឿងកំពុងត្រូវបានជួសជុលនិងកែសម្រួលមុនពេលបញ្ជូនទៅសមរភូមិជួរមុខក្នុងប្រទេសអ៊ុយក្រែនក្នុងកិច្ចខំប្រឹងប្រែងដ៏ឈ្លាសវៃដើម្បីដោះស្រាយទាំងការបើកបរក្នុងស្ថានភាពស្រវឹងរ៉ាំរ៉ៃនៅក្នុងប្រទេសនិងការផ្តល់ជំនួយដល់ក្រុងគៀវអាជ្ញាធរឡាតវីបានប្រគល់យានយន្តដែលរឹបអូសបានទាំងនោះទៅឲ្យយោធាអ៊ុយក្រែនដោយខ្លះត្រូវបានបំពាក់រពាសដែកនិងកែច្នៃទៅជាមេឌីវ៉ាដើម្បីបញ្ជាទាហានដែលរងរបួសប្រទេសឡាតវីដែលជាសមាជិកនៃអង្គការ NATO និងសហភាពអឺរ៉ុបគឺជាអ្នកគាំទ្រដ៏គួរឲ្យទុកចិត្តបំផុតរបស់អ៊ុយក្រែននិងជាអ្នករិះគន់យ៉ាងមើងម៉ាត់ចំពោះប្រទេសរុស្ស៊ីប្រទេសបាល់តិកនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខក្នុងរយៈពេល10ឆ្នាំជាមួយរដ្ឋធានីគៀវនិងបានដឹកនាំគំនិតផ្ដួចផ្ដើមដើម្បីផ្ដល់យន្តហោះគ្មានមនុស្សបើករាប់ពាន់គ្រឿងដល់កងទ័ពរបស់រដ្ឋធានីគៀវរដ្ឋាភិបាលឡាតវីបានអនុញ្ញាតឲ្យបរិច្ចាគរថយន្តរឹបអូសពីអ្នកបើកបរស្រវឹងទៅកាន់ប្រទេសអ៊ុយក្រែនដោយរថយន្តពី30ទៅ50គ្រឿងត្រូវបានដឹកជញ្ជូនទៅកាន់អ៊ុយក្រែនជារៀងរាល់ចុងសប្តាហ៍ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia